បាទសរសេរបងប្អូនអរគ្នាជួបជាមួយខ្ញុំបាទមិញហាន់នៅក្នុងវីដេអូនេះយើងបង្ហាញរូបមន្តក្នុងការតភ្ជាប់ទិន្នន័យណាអញ្ចឹងនៅក្នុង Excel យើងអាចមានជាតិចមានជាឈ្មោះមានជាអីយើងអាចធ្វើការតភ្ជាប់ទិន្នន័យបានឬក៏ជាលេខក៏បានដែរអូខេចូលទៅមើលបងប្អូនគ្នាអូខេឥឡូវក្នុងការតភ្ជាប់យើងអាចធ្វើការតភ្ជាប់តម្លៃ2ឬក៏ច្រើនអីបន្តចូលគ្នាបានណាក្នុងនោះអញ្ចឹងនៅទីនេះយើងមានរូបមន្តយើង2បើយើងនិយាយទៅរូបមន្ត2នេះគឺខុសគ្នាតែការប្រើប្រាស់គឺដូចគ្នាណាលទ្ធផលគឺដូចគ្នាគឺរូបមន្តទី1គឺរូបមន្ត Concatenate ណា Concatenate មានន័យថាការតភ្ជាប់អញ្ចឹងយើងសរសេរ Concatenate បើកកញ្ចក់ text 1 អូខេជា text ឬក៏ជា cell ឬក៏ជាអីក៏បានដែរ text 2ក្បៀសមក text 3អីហូហែបន្តគ្នាហ្នឹងណាអញ្ចឹងនៅលើ Excel បើយើងនិយាយនៅលើ Excel ស៊េរីចាស់ចាប់ពី2000បើយើងនិយាយចាប់ពី2009ចុះក្រោមមក2019ចុះក្រោមមក Concatenate អាចប្រើបានចំណែកឯរូបមន្តមួយទៀតគឺ Concat គឺកាត់ចេញពីនេះកុំឲ្យវែង Concat អញ្ចឹង Concat នេះគឺនៅលើ Excel 2019បានអាចមានណាបានអាចប្រើបានអញ្ចឹងបើសិនបើអ្នកប្រើ Excel 2019ប្រើរូបមន្តមួយនេះក៏បានដែរតែបើក្រោមហ្នឹងនៅ2013 2016អីប្រើ Concatenate ណាហើយវីដេអូមួយទៀតយើងនឹងមានរូបមន្តកលឹះក្នុងការតភ្ជាប់បំបាច់នេះឆ្នៃបែបជារូបមន្តខ្លួនឯងម្ដងណាអូខេឧទាហរណ៍នៅកន្លែងនេះធ្វើការតភ្ជាប់ឧទាហរណ៍យើងមាន name មាន last name ទៅយើងអាចតភ្ជាប់full name នោះយក name ហើយបូក last name ឧទាហរណ៍អញ្ចឹងយើងដាក់មកនេះកន្លែងនេះស្មើ concatenate បើមកយកកន្លែងនេះអីគេ a 2ណាក្បៀសតាមពិតក្បៀសមក b 2ណា b 2តែដោយសារនៅទីនេះគឺការណាតវាដាក់ភ្ជាប់គ្នាតែម្ដងអញ្ចឹងយើងត្រូវតនៅចន្លោះមួយទៀតគឺដាក់សញ្ញាធ្មេញកដោសងខាងហើយដក clear នៅកន្លែងហ្នឹងកន្លែងនេះ trick បន្តិចភាគច្រើនយើងធ្វើខុសខ្ញុំនឹងបង្ហាញគ្នាយើងបន្ថែមនៅក្នុង Excel តែម្ដងកន្លែងនេះភាគច្រើនគឺ error កន្លែងនេះណាអញ្ចឹងបន្តទៀតមកយើងដាក់មកណាតាមហ្នឹងហើយដូចនៅកន្លែងនេះអញ្ចឹងខ្ញុំដាក់រៀនហើយកុំព្យូទ័រអញ្ចឹងខ្ញុំដាក់រៀនកុំព្យូទ័រ101លទ្ធផលគឺខ្ញុំតអាហ្នឹងហើយដក clear ខ្ញុំតជាមួយនៅនេះហើយខ្ញុំតជាមួយ101អញ្ចឹងយើងអាចធ្វើការតភ្ជាប់តម្លៃកាន់តែច្រើនបានណាទៅតាមតម្រូវការរបស់យើងអញ្ចឹងនៅនេះគឺយើងត្រូវដក clear ណាសញ្ញាពីអូខេឥឡូវយើងមកមើលលើ Excel យើងអញ្ចឹងនេះទិន្នន័យ on Excel យើងមុនឥឡូវខ្ញុំសូម insert column 2 3បើយើងយើងដាក់ឈ្មោះអីចឹងទៅណាយើងអាចដាក់ name ឬក៏យើងដាក់last name អីចឹងទៅlast name ណាសតធំមកទៅអូខេ first name តកូលហើយនឹងឈ្មោះហើយនឹងយើងមាន full name ណា full name អញ្ចឹង full name យើងអាចតភ្ជាប់មួយណាក៏បានដែរណានៅកន្លែងនេះអញ្ចឹងខ្ញុំសូមកាន់តិចក្នុងការបញ្ចូលឈ្មោះយើងអាចបញ្ចូលមិនក៏បានដែរណាអូខេអូខេអញ្ចឹងឈ្មោះត្រូវបានបញ្ចូលហើយឥឡូវយើងចង់បានឈ្មោះពេញអញ្ចឹងឈ្មោះពេញយើងអាចយកអីគេយក last name បូកជាមួយ first name អញ្ចឹងយើងបានឈ្មោះពេញហើយឬក៏យើងយក first name បូក last name អាស្រ័យយើងឥឡូវនៅនេះយើងយក full name យើងយក last name បូកនៅនេះចុះណាអញ្ចឹងយើងសរសេរមកស្មើ
ខ្ញុំដាក់ align left បន្តិចសិនចឹងយើងសរសេរស្មើ concat នេះយើងមាន concat និង concatenate ណាចឹងខ្ញុំបង្ហាញរូបមន្តទាំងពីរ concatenate ចឹងយើងយក cell មួយនេះមើលមកលើគឺ B4 ណាចឹង cell នេះគឺ B4 ក្បៀសមកតជាមួយអីគេ cell មួយនេះគឺ C4 ណាឧទាហរណ៍អញ្ចឹងតែតផលចេញបែបម៉េចវិញខ្ញុំ enter យើងវាចេញមកបានតែយើងឃើញវាអត់ដក clear តកូលតជាមួយនឹងឈ្មោះអញ្ចឹងធ្វើម៉េចឲ្យដក clear ដូចខ្ញុំបង្ហាញមិញអញ្ចឹងយើង double click ពីរដងមកកន្លែងនេះយើងឥឡូវលុបសិនអញ្ចឹងយើងសរសេរ shift សញ្ញាធ្មេញកណ្ដោអត់ចេញយើង space មួយមកបានចេញណាអញ្ចឹងយើង space មួយទៀតចុចបាធំហ្នឹងដើម្បីដក clear ហើយ shift ធ្មេញកណ្ដោហើយយើងចុច space ណាបើយើងចុចម្ដងអត់ចេញទេគឺចុច space ហ្នឹងបើចុចម្ដងចេញគឺយកអត់អីទេណាហើយយើងក្បៀសមកបានយើងតជាមួយនឹង C4 ណាហើយយើង enter ចឹងពេលហ្នឹងយើងបានដក clear មែនទេយើងបានដក clear អញ្ចឹងនៅចន្លោះនេះអ្នកទៅសេអីចេញហ្នឹងណាឧទាហរណ៍អ្នកនរគ្នាអត់ដក clear យើង tray អញ្ចឹងវាចេញ tray បែបហ្នឹងណាអញ្ចឹងយើងចង់ដាក់អីក៏បានដល់តែយើងដក clear យើងឃើញបែបហ្នឹងណាឬក៏ឥឡូវយើងនេះយើងប្រើរូបមន្តមួយឥឡូវយើងដាក់ full name ដូចគ្នា full name 2វិញចឹងទៅយើងប្រើរូបមន្ត concat ណាយើងសេស្មើ concat ណាចឹងអានេះដោយសារខ្ញុំ Excel 2019អាចនេះបានណាសរសេររូបមន្តហ្នឹងបានអញ្ចឹងបើយើងមើលឥឡូវនេះអ្នកនរគ្នាអាចមើល file account នេះ Excel 2019ណា Excel 2019ស្មើ concat នេះសេតែប៉ុណ្្នឹងទេហើយដូចគ្នា B4 ក្បៀសមកយើង shift សញ្ញាធ្មេញកណ្ដោ space មួយទៀត shift សញ្ញាធ្មេញកណ្ដោ space ហើយចុះបើសិនបើអ្នកនរគ្នាសេចុចសញ្ញាធ្មេញកណ្ដោមួយចុចអា single code មួយហើយ single code មួយឃើញចេញដូចគ្នាមែនទេ space ទៅ single code ចេញហើយបានយើងដាក់នៅនេះ C4 ភាគច្រើនខុសកន្លែងហ្នឹងដាក់អាបតក់មួយហើយដាក់បតក់មួយទៀតហើយបានដក clear ដល់ពេល enter មកគឺ error ណាដោយសារនេះវា select កន្លែងហ្នឹងមកអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវ shift space ណា select អាហ្នឹងហើយលុបទៅយើង shift សញ្ញាធ្មេញកណ្ដោហើយ space ណាអញ្ចឹងដល់ពេលហ្នឹងគឺអត់ error ទេអូខេអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ